រដ្ឋមន្ត្រីការបរទេសនៃប្រទេសអាលម៉ង់បានលើកឡើងថាអាលម៉ង់នឹងរៀបចំរចនាសម្ព័ន្ធបពន់ទៅក្នុងផ្នែកយោធារបស់ខ្លួនឡើងវិញដោយផ្ដល់សំខាន់ទៅលើការគម្រាមកំហែងបដិមាវិជានេះបាទតាមការដកស្រង់ជាផ្លサイពីទីផ្នែកនេសាបដិមាដាមិនរ៉ៃតើ រដ្ឋមន្ត្រីកាបិឈិតអាឡម៉ង់លោកបូរីភីស្តូរីកាលពីថ្ងៃព្រហស្បតិ៍សប្តាហ៍នេះបានប្រកាសពីការៀបចំនៅរចនាសម្ព័ន្ធយោធាឡើងវិញដែលរួមមានទីបញ្ជាការកណ្ដាលថ្មីមួយហើយនឹងអង្គភាពសម្រាប់ទទួលបន្ទុកបដិមានវិជាជាខណៈវិយើគឺជាការបន្តកែតម្រង់ថាមទៀតចំពោះกองកម្លាំងប្រដាប់អាវុធអាឡម៉ង់ដែលត្រូវបានផ្ដំឡើងដើម្បីឆ្លើយតបទៅនឹងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែននេះបើយោងតាមការចែងផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី5ខែ মে សាឆ្នាំ2024 លោកភីស្តូរីបានប្រាប់សននិសិតសាព័ត៌មាននៅក្នុងទីក្រុងបេឡាំងថាមិនក៏មាននានាម្នាក់មានគណនីវីប្រហែលយើងក្នុងនាមទឹកដីណាតូនោះទេ។លោកបាននិយាយថាកងកម្លាំងប្រដាប់អាវុធអាឡឺម៉ង់ត្រូវការថាវិការបន្ថែមចំនួន6.5000លានអឺរ៉ូនៃកិច្ចចាប់ថាវិការឆ្នាំ2025ស្របពេលដែលគណៈរដ្ឋមន្ត្រីកំពុងស្វែងរកមុននីតិដើម្បីសម្រាប់គោដៅចំណាយរបស់អង្គការណាតូនៅក្រោមរចនាសម្ព័ន្ធថ្មីនេះទីបញ្ជាការកណ្ដាលនឹងរួមបញ្ជរគ្នានៅទីបញ្ជា ជាការចាស់ចំនួន2ដែលត្រូវបន្តក្នុងការដាក់ដាច់ដោយឡាយពីគ្នាចំពោះពង្រាយកងកម្លាំងក្នុងស្រុកនិងនៅបរទេសគណៈដែររៀបចំអង្គភាពផ្នែកបដិមានវិជានិងផ្ដោតទៅលើការកំរៀមកំហែងប្រភេទថ្មីថ្មីដូចជាបដិមានខ្លែងខ្លៃលោក History មិនបានធ្វើសិក្ដីប្រកាសណាមួយនោះទេជុំវិញនឹងលទ្ធភាពនៃការដាក់ចេញឡើងវិញនៅគោលការណ៍បំពេញកតាបកយោធាក្នុងប្រទេសអាឡឺម៉ង់គណៈដែរបញ្ហានេះត្រូវបានចេះចែកគ្នាដោះចាប់តាំងពីសង្គ្រាមនៅអ៊ុយក្រែនក៏បញ្ជាក់ផងដែរថាការ ប្រកាសនេះធ្វើឡើងបន្ទាប់ពីអធិការបតីអាលម៉ង់លោក Olaf Scholz បានប្រកាសពីការផ្លាស់ប្តូរជាច្បាស់នៅក្នុងប្រព័ន្ធយោធារបស់អាលម៉ង់ដោយសារតែសង្គ្រាមអ៊ុយក្រែនដែលបានផ្ដាច់ញាធ្វើទំនើបកម្មយោធានិងជំរុញការចំណាយលើវិស័យការពារជាតិដើម្បីបំពេញតាមគោលដៅរបស់ NATO គឺ2%នៃអត្រា GDP